ហើយជំរាបថាយើងបានទទួលនៅគម្រោងពីរទៀតគឺការថាកសាងប្រព័ន្ធលូរំដោះទឹកកខ្វក់បាទរំដោះទឹកកខ្វក់ចេញពីក្រុងបាត់ដំបងក្នុងនោះមានប៉ែកខាងកើតស្ទឹងនិងប៉ែកខាងលិចស្ទឹងបាទប៉ែកខាងកើតស្ទឹងនេះគឺគេបានប្រមូលទឹកកខ្វក់ពីតាមផ្ទះបងប្អូនប្រជាពលរដ្ឋដើម្បីភ្ជាប់ទៅប្រព័ន្ធលូធំរបស់គេហ្នឹងគឺយកទឹកនឹងទៅឆ្ងាយរហូតដល់អូមនីនោះក្នុងស្រុកសង្កែដើម្បីដាក់ក្នុងអាងប្រព័ន្ធកម្មមួយទំហំ10ហិកតាតាមលក្ខណៈបច្ចេកទេសហ្នឹងគឺសំខាន់គឺទឹកនឹងវាធ្វើប្រព័ន្ធកម្មទៅនឹងខ្លាចទឹកដែលអាចថាមិនមានស្អុយកខ្វក់ទៀតទេវាខ្លាចទឹកដែលអាចស្រោចស្រពបានហើយបែកខាងកើតស្ទឹងនេះគឺយើងបានដឹងថាការលំបាកនៃការសាងសង់ហ្នឹងគឺបន្តបន្ទាប់យើងឃើញថាមានការខូចខាតផ្លូវថ្នល់មួយចំនួនទាំងទេបច្ចុប្បន្នយើងកំពុងតែធ្វើការជួសជុលជាបន្តបន្ទាប់ហើយគម្រោងខាងកើតស្ទឹងនេះនឹងចប់នៅចុងឆ្នាំ2024នេះឥឡូវនេះគឺបានប្រហែលជា 95% ហើយគម្រោងនេះពិតជាមានសារៈប្រយោជន៍សំខាន់ណាស់សម្រាប់អ្នកក្រុងបាត់ដំបងយើងហើយមួយទៀតគឺគម្រោងប៉ែកខាងលិចស្ទឹងប៉ែកខាងលិចស្ទឹងនេះតាមអ្វីដែលយើងបានដឹងគឺនឹងចប់នៅចុងឆ្នាំ2025បាទគម្រោងនេះដូចគ្នាគឺធ្វើប្រព័ន្ធលូរំដោះទឹកកខ្វក់ដើម្បីនាំទឹកកខ្វក់ទាំងអស់តាមផ្ទះបងប្អូនប្រជាពលរដ្ឋយកទៅហៅថាដាក់នៅអាងប្រព័ន្ធកម្មដីប្រមាណជា70ហិកតាដែរបាទនៅចន្លោះថ្មគោលនិងឯកភ្នំបាទហើយប្រកាសហើយខាងកាត់ខាងប៉ែកខាងលិចស្ទឹងនេះគឺមានផ្លូវថ្នល់ច្រើនមានផ្ទះបងប្អូនប្រជាពលរដ្ឋក៏ច្រើនអញ្ចឹងទេការលំបាកនៃការអនុវត្តគម្រោងពិតជាមានបាទអញ្ចឹងទេយើងបានខិតខំគម្រោងបានខិតខំធ្វើកិច្ចការនេះសូម្បីតែបច្ចុប្បន្ននេះគឺរដូវភ្លៀងប៉ុន្តែគម្រោងអត់ឈប់ទេបន្តធ្វើតទៀតដើម្បីធ្វើម៉េចពន្យាកិច្ចការនេះឲ្យហើយតាមហថារយៈពេលកំណត់បាទគឺចុងឆ្នាំ2025នេះឲ្យហើយបាទហើយជម្រាបបងប្អូនថាសម្រាប់ការកសាងប្រព័ន្ធលូរំដោះទឹកកខ្វក់នេះគឺនឹងតម្រូវឲ្យបងប្អូនភ្ជាប់ពីបង្គន់ពីកន្លែងប្រព័ន្ធលូក្នុងផ្ទះបងប្អូនហ្នឹងមកប្រព័ន្ធលូធំនៅខាងមុខថ្នល់ហើយការភ្ជាប់នេះគឺដោយស្ម័គ្រចិត្តទេការភ្ជាប់លើកទី1នេះជម្រាបថាមិនមានយកប្រាក់ពីបងប្អូនប្រជាពលរដ្ឋទេបាទអញ្ចឹងគម្រោងចាប់ដំណើរការយើងសូមបងប្អូនចូលរួមប៉ុន្តែជារួមគឺយើងឃើញថាបងប្អូននេះបានចូលរួមសរសើរសរសើរណាស់អ្នកក្រុងបាត់ដំបងអ្នករស់នៅទីនេះផ្ទាល់គឺលោកបានយល់ហ่ะបាទតែណាគម្រោងចាប់ដំណើរឲ្យភ្ជាប់គឺក៏ភ្ជាប់ហ่ะបាទភ្ជាប់ប្រកបឲ្យលំបាកប្រតូកាយក៏រោកោះក៏រោដើម្បីទៅដល់កន្លែងដែលប្រគន់បងប្អូនទៅដល់កន្លែងទីថាថាប្រព័ន្ធលូកខ្វក់ដល់ផ្ទះបងប្អូនចឹងប្រកបវាលំបាកតែបងប្អូនមិនភ្ជាប់ពេលនេះទេកាលណាគម្រោងបញ្ចប់ហើយមកបងប្អូនចង់ភ្ជាប់វិញអានឹងគឺប្រហែលជាលំបាកបាទព្រោះគម្រោងបញ្ចប់ហើយវាត្រូវបើភ្ជាប់ទៅការចំណាយថវិកាចំណាយផ្សេងៗតែពេលនេះគឺអត់យល់លុយទេនឹងជម្រាបបងប្អូនឲ្យបានជៀបចឹងហើយក៏សូមអធិស្ឋានពុកម៉ែបងប្អូនអ្នកក្រុងបាត់ដំបងតែមានផ្ទះនៅឋានតាមដងផ្លូវដែលយើងត្រូវកសាងប្រព័ន្ធលូរំដោះទឹកកខ្វក់នេះសូមមេត្តាអត់ធ្មត់បាទអធិស្ឋានបងប្អូនខាងគម្រោងខិតខំហើយនៅពេលដែលធ្វើប្រព័ន្ធលូរំដោះទឹកកខ្វក់ហើយផ្លូវថ្នល់យើងនឹងកសាងជួសជុលជាបន្តបន្ទាប់ក្រុមការងារគម្រោងគឺរដ្ឋបាលខេត្តរដ្ឋបាលក្រុងសង្កាត់គឺខិតខំកសាងប្រព័ន្ធផ្លូវជូនជាបន្តបន្ទាប់បាទប៉ុន្តែប្រកាសថាការកសាងដំណើរការគម្រោងកំពុងតែដំណើរការប្រកបហើយការលំបាកគឺពិតជាមានជាមិនផុតទេបាទការលំបាកគឺពិតជាមាន